ចេះតែសំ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 បងប្អូនកសិនកសិននេះគឺជាលំអងឃ្មុំមិនមែនអាចឃ្មុំទេណាបងប្អូនលំអងឃ្មុំអីគឺជាចំណីរបស់ឃ្មុំដែលវាផ្ទុកនៅជើងក្រោយរបស់វាណាបងប្អូននេះយើងទៅតាក់វាថ្នាក់ពេលបើសិនជាយើងមិនតាក់វាទេគឺវានឹងទៅដាក់ក្នុងសម្បុកដាក់ក្នុងសម្បុកច្រើនពេកគឺអត់មានកូនអត់មានទឹកទេបងប្អូនអញ្ចឹងយើងទៅយកវាឲ្យលំអងនេះគេទិញបងប្អូន។